วิโมตตานังนะโมวิโมตติยะอิมังสาปะระตังกัตถาโมโรจรเตหิสนาอเปตยัญญังโกมาเอกริจิหะเรสวรรณาปะทวะพะเพียสาวตังตังนะมาสามิหะเรสวรรณังปะทวังเทสังตยะจะโกตาวิหะเรมุระตังเยพระมนาเวทุกุสาปะคอมเมเตเมนะโมเตจะมังปาลยันนะมาตะโกเทียนังนะมาตะโพธิยะนะโมวิโมตตานังนะโมวิโมตติยะอิมังสาปะระตังนะทวาโมโรเยสมะกะปะยิเตจันตาโพธิยะโมเลสัจจังนัมเตวะเทโนเอวังทวังวิจโยหาวิจยะสัจยะแมงกะเลอปาราจิตาปังเอไสเสปะทวิปอกคะเรอภิเสเกสะปะโพธิยนังอาแกปะตาปะโมติตสนังตังสมะกะเลงสุปเพียตังโสติตังสุเขนาสมหตาจสยะทังเปรมจาริสุรเทเขนังกายกรรมังเดียจักรรมังปะเตเขนังปะเตเขนังมโนกรรมังปะเนติเตเดียเขนะปะเตเขนะนิกาทวานละพรตอเทปะเตเขเนสุมโหเนจันได้เจตลานงพระรัตนตรัยโอภาเนโยเจียภาสมรายโจเจียภาสมรายโจเจียภาสมรายสมเจดีย์ច្បាស់ពោញោមទាំងអស់គ្នាទីនេះប៉ុណ្ណាហ្នឹងហើយចឹងថ្ងៃនេះកម្មវិធីដែលមុនផ្កាដែលដឹកនាំដោយញោមសេវនតីសុខឿនហើយញោមជំទាវដៃញាតិញោមទាំងអស់គ្នាប៉ុណ្ណាដែលបានហើយជើងមកតាមពីទីនេះភ្នំពេញមកការវត្តគិរីរតនារាមហៅវត្តត្រពាំងអខនិយាយចាំដែរហ្នឹងហើយថាសាប់អីគោលមងចាំបានបបគោលមងប្រងយើងច្រើនហ្នឹងហើយចាំបានដឹកនាំដោយញាតិញោមស្អាតដូចចាស់បានមកពីខាងខេត្តកំពង់ស្ពឺពីរអង្គហើយមកទៀតខេត្តកំពង់ធំហើយបានចូលរួមក្នុងកម្មវិធីនេះដែរអញ្ចឹងដើម្បីបានស្គាល់ទីនេះផងបានស្គាល់ណាញោមហើយចឹងញោមនៅទីនេះក៏ច្រើនគ្នាដែរគឺយំវិញបាត់ញោមអត់ឃើញទៅរកខ្លួននេះហើយចឹងច្រើនដែរចឹងរួមសាមគ្គីគ្នាណាញោមណាគឺក៏សាមគ្គីហើយទៅមកក្រោយឲ្យហើយណាជួយទៅពីទួយញាតិញោមពីចិត្តពីឆ្ងាយដែរចេះតែជួយឧបត្ថម្ភដល់លោកចាស់គ្រូកម្មតការដើម្បីក៏បានបច្ច័យកសាងវត្តអារាមឲ្យទៅជាវត្តដ៏ល្អក្នុងសាសនាហើយជួយឧបត្ថម្ភដល់ព្រះសង្ឃផងលោកចាស់យកកសាងវត្តដល់កសាងព្រះសង្ឃអស់តែ4ចប់เอาតាមមកចាំប្រទេសហ្មងខ្ញុំនិយាយអត់គេហៅប្រកេនលោកផងណាចប់ពីវត្តនេះទៅហើយកន្លែងមកវត្តចប់ដល់យើងកសាងវត្តអារាមវាល្អហ្នឹងណាអត់មានព្រះវិហារមានសាលាមានកុដិសម្រាប់ប្រសងគង់នៅសម្រាប់ធ្វើកិច្ចធ្វើការផ្សេងៗប៉ុន្តែអ្វីដែលសំខាន់ធំបំផុតហ្នឹងគឺកសាងទុនធានមនុស្សគឺប្រសងណាចាំលោកផងអត់ចាំលោកទេនៅតែទៀតគេមកវាចេញហាយកបច្ច័យមកគេទៅជាក់គ្មានផងគឺលោករត់ទុកនៅវត្តផ្សេងបាទមិនអញ្ចឹងទេទៅចុះទៅឡើយ ប្រពន្ធគេឲ្យចាំ